សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជាលើកទី1ដែលឃើញតែបុព្រឹកប៉ះសម្រាប់ជាមួយនឹងមានសូនីតាជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលសម្រាប់ទស្សនិកជនជាពិសេសមិត្តអ្នកគ្រប់ត្រូលនៅពេលដែលបានឃើញតារាចម្រៀងស្រីល្បីឈ្មោះ Still បរទេសកញ្ញាទេបុព្រឹកមកបង្អួតសម្រាប់គ្នាជាមួយនឹងតារាសម្ដែងស្រីដ៏មានសម្រាប់ស្រស់ស្អាតគឺកញ្ញាមានសូនីតាដែលមហាជនជាច្រើនបានដាក់ងារថាជារាជិនីក្រមាសប្តាហ៍ថ្ងៃកញ្ញាមានសូនីតាក៏កំពុងតែល្បីខ្លាំងដែលនាងដើរតួសម្ដែងជាតួឯកក្នុងរឿងផ្កាថ្មកំពុងតែចាក់ផ្សាយនៅក្នុងទូរទស្សន៍ហងមាសតួយ៉ាងការបង្ហាញវត្តមានរបស់តារាស្រីទាំងពីររូបនេះក្នុងស្ទីលតែងខ្លួនបែបថ្មីបានធ្វើឲ្យអ្នកគ្រប់គ្នាក៏ដូចជាអ្នកលេងបណ្ដាញសង្គមស្រឡាញ់កាន់ខ្លាំងជាពិសេសជាមួយនឹងស្ទីលថតយ៉ាងទាក់ទាញដែលមិនធ្លាប់បានឃើញពីមុនមកដូច្នេះជាក់ស្ដែងនេះជាលើកទី1ហើយដែលម្ចាស់បតចឹកមួយគឺកញ្ញាទេវព្រឹកមកប៉ះសម្រស់ជាមួយរាជិនីក្រមាកញ្ញាមានសូនីតាព្រោះបើតាមការសង្កេតមើលតាំងពីប្រលោកសិល្បៈអ្នកទាំងពីរពិតជាមិនធ្លាប់បានលេចវត្តមានក្នុង spot ឬការសម្ដែងរួមគ្នាបែបនេះឡើយចាគឺកញ្ញាទេវព្រឹកជាមួយនឹងកញ្ញាមានសូនីតាចាគឺពួកគាត់ទាំងពីរពិតជាមានសម្រស់ស្រស់ស្អាតមែនទែនចាហើយនេះក៏ជាលើកទី1ដែលធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលខ្លាំងនៅពេលដែលឃើញពួកគាត់ទាំងពីរថតរូបជាមួយគ្នាបែបនេះចាដែលពីមុនមកគឺយើងអត់ដែលបានឃើញពួកគាត់មានរូបភាពឬមួយក៏វីដេអូសម្ដែងរួមគ្នានោះទេចាហើយព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា